បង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 ខ្ញ <íamos> ុំចង់រំលឹកពីស្នាដៃមហាបុព្វរះដែលបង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 បានឃើញហើយនៅលើសិលាចារឹកប្រាងប្រាសាទអង្គរអង្គរទូចអង្គរធំឃើញហើយណាបាទជាថ្មទេបងបងឥឡូវយើងខ្ញុំនិយាយប្រព្រំទោះថ្ងៃនេះព្រះអង្គចាននេះលោកចាយន់នៅលើខ្នងនៃប្រព្រំដែលមានការចូលរួមពីសំណាក់ពុទ្ធបរិស័ទច្រើន ថ្មទេតែបើនិយាយពីថ្មមិនថាថ្មបៃក្រៀមថ្មយើងធម្មតាសត្វតែជារបស់អត់មានវិញ្ញាណក៏ប៉ុន្តែហេតុអ្វីបានជាព្រះប្រម្ពំឬក៏រូបព្រះវិស្ណុទេវៈផ្សេងៗនៅកន្លវត្តប្រាង្គប្រាសាទយើងមើលទៅហាក់ដូចជាចង់និយាយមួយរយយើងហាក់ដូចជាមានទឹកមុខចង់សម្លាញ់អារម្មណ៍មួយរយយើងអ្នកដែលបានទស្សនាគឺវិញ្ញាណយើងមើលទៅហាក់ដូចជារបស់នឹងមានវិញ្ញាណ នៅសាវ័យបានមានវិញ្ញាណតាមការបញ្ជាក់ពីប្រេងប្រិទ្ធមនិតបុរាណគឺជំនាន់ដើមគេបានបញ្ចូលវិញ្ញាណចូលនៅក្នុងរូបទេវៈឬក៏រូបបដិមាទាំងអស់នោះបាទបិចជោយ័នមុនគៀថាហ្នឹងបងបងឃើញប្រព្រំប្រព្រំប្រព្រៃប្រភ័កបរលោកក្នុងប្រង្កើវត្ត ឲ្យរាប់រយរាប់ឆ្នាំរាប់ពាន់ឆ្នាំឲ្យញោមប្រព្រៃដូចចង់សំដាយនៅការស្វាគមន៍សម្រាប់អវ័យដែលជាការគោរពបូជារបស់យើងទៅកាន់ទ្រង់អញ្ចឹងទីតាមធ្វើអញ្ចឹងប៉ុន្តែចំណេះក្រោយមកយុទ្ធអត់ដែលបានអត់ធ្វើតែកឃើញយើងមិនបានឃើញមិញមិនដឹងទេបថ្មីថ្មីនេះប្រាវិខោចន្ទនេះប្រអងលោកតាំងតេចាយ័នលើរូបបដិមាផ្សេងផ្សេង របស់ផ្សេងផ្សេងដែលជាលំអានបូរាណសំបីតាឡាយើងរំលឹកទៅដល់វត្តសតប្រងលោកបានចាយ័ននៅលើរหัสទឹករหัสទឹកនេះសំបីស៊ីមរៀបមានទំនុកច្រៀងមួយបាត់លោកម៉ាលាពីសេះរหัสទឹកអើយសុំជួយ რი ងច្រៀងលួងលោមនាងចេកនឹងចងសុំភ្ជាប់និស័យនឹងទំនុករបស់លោកម៉ាលាពីអាចរីសម្លេងមាសលោកជាអ្នកច្រៀងរหัสទឹកហ៎ចិត្តតែជូល របស់ប្រើតាំងពីលំអានបរានមកហោដំរីសពភ្លុកខៀវនៅវត្តសុទ្ធក៏ប្រអងចាយ័ននឹងបាទចានៅលើក្បាលដំរីនឹងសូថាចាធ្វើអអ្វីថាចាឲ្យវត្ថុទាំងនោះទៅជារបស់ដែលមានវិញ្ញាណតែកណាមានវិញ្ញាណញ៉ាំងឲ្យមនុស្សម្នាមានសតិជ្រះថ្លានៅក្នុងនឹងហើយរបស់នឹងបានយូ មានគេមកថែរ្សាអីចឹងទៅបាទអាហ្នឹងកាជាយន់ចឹងបងប្អូនអាចនឹងឆ្ងល់ថាហេតុអ្វីបានជាព្រះអង្គចានោះចាបាទឥឡូវនេះមកចានៅលើអឺខាងខ្នងនៃព្រះបរមមុខ4ចាធ្វើអីយើងធ្វើហើយហើយទៅដាក់តម្កល់ឲ្យគេមើលទៅថានេះវាមិនមែនជាលំអានបុរាណមិនរាននោះធ្វើអញ្ចឹងដើម្បី អាយបងប្អូនជានិនជនខ្មួយខ្មួយទាំងអស់ហ្នឹងបានស្គាល់បានយល់ដឹងពីរឿងហ្នឹងបាទដើម្បីឲ្យប្រព្រំលោកហាក់ដូចជាមានវិញ្ញាណពេលដែលយើងបានមើលបានទស្សនាទៅកាន់លោកយកទៀនធូបកាភីទៅបួងសួងទៅវាចৌលមកជាទីជ្រះថ្លាណៃអារម្មណ៍របស់យើងទាំងអស់គ្នាអត់មានអីខុសទេបងប្អូនបាច់ឆ្ងល់រឿងហ្នឹងទេហើយអឺមានទីកន្លែងជាច្រើនទៀត ដែលព្រះអង្គលោកតែងតែតែចាយ័នបាទដើម្បីឲ្យបងពូកូនក្មួយចំណងគ្រត់បានដឹងថានេះគឺជាលំអានបរាណហើយព្រឹម្ met ទូរទស្សនិកជនមួយចំនួនលោកតែងតែរីគុណតាកតងទៅនឹងអវ័យដែលធ្វើទៅឲ្យចំណាយទៅលុយបងពូនយើងធ្វើអីដែលមិនចំណាយលុយអឺអត្តសញ្ញានឹងប្រឡងសម្បត្តិវប្បធម៌គឺដើរតួនាទីសំខាន់ណាស់ ការបង្ហាញនិងបញ្ជ្រាបដល់អ្នកជំនាន់ក្រោយក្រោយទៅបើឡៃជំនាន់យើងនេះយើងអត់ប្រឹងធ្វើរឿងចឹងចឹងយើងគិតតែទទួលពីខាងក្រៅមកផ្ដុកដល់តែមួយពាន់ឆ្នាំទៀតមនុស្សជំនាន់មួយពាន់ឆ្នាំខាងមុខគឺចង់កំឡាយកំណាយហើយកំណាយរកអូឥឡូវមើលទៅមើលកំពងឆ្នាំងសុកអលីបេមួយមានស្អីនៅនឹងកាលពីមួយពាន់ឆ្នាំមុនយើងទៅជាបបរស់ហ្នឹងណា ១ពាន់ឆ្នាំមុនគាត់ធ្វើអីកំណាយឃើញតែរបស់បោះទេអត់ឃើញកំណាយសាសនាដៃរបស់ខ្លួនឯងឃើញតែស្លាប់យន្តហោះឃើញតែប្រាក់តัวបាទឃើញតែអីអីហើយគេដាក់អក្សរ made in japan made in american made in barang ណាអញ្ចឹងទៅអត់មានឃើញភាលិតដៃថៃរសាដៃកូនខ្មែរ បងប្អូនមកដែរនេះការលើកឡើងរបស់បងប្អូនទស្សនវិទ្យជនជាច្រើនពាក់ព័ន្ធនឹងជំនវិញការដែលបូរាណយើងធ្វើយើងចេះតែដាក់ការស្ដីបន្ទោសការដែលប្រអងធ្វើប្រអងណាក៏ដែរលោកកោសាងប្រជិតដីកោសាងកត់ឲ្យប្រគោរពទៅតាមក្បួនខ្បាច់ផ្ការភីរាជនាបតនឹងយើងត្រូវតែឆ្លឡាញ់យើងត្រូវតែជួយថែសា1000ឆ្នាំទៀតគេនឹងកំណាយពីការរស់នៅរបស់ពួកយើងហើយ ជាងកំណាយសូមឲ្យឃើញឲ្យបីដូចជាពលឹងអត្តសញ្ញាណជាតិរបស់ជើងអរគុណសម្រាប់ការតាមដានទស្សនាហើយការចូលរួមយោបល់មកនេះបើសិនជាឆ្អឹកលែងខុសឆ្គងបន្តិចបន្តួចសូមបងប្អូនមេត្តាត្រាប្រណីផងជួនពើសុខសប្បាយទាំងអស់គ្នាហើយវីដេអូតែខ្ញុំបាទជួនបងប្អូននេះបានមកអំពីតារៀមបាទគាត់បានផុសនៅក្នុង TikTok របស់គាត់ណាបាទអរគុណតារៀមខ្ញុំគនឲ្យយកវីដេអូនេះមក ជ័យរំលែកឲ្យបងប្អូនបានយល់អត់ជាស្រ័យបាទអរគុណបាទ